បញ្ហាអគិភ័យដែលបានកើតឡើងនៅក្នុងរាជធានីភ្នំពេញជាពិសេសនៅក្នុងថ្ងៃទី1នៃព្រះរាជពិធីបុណ្យអុំទូកម្សិលមិញនេះដែលមានការឆេះផ្ទះរហូតដល់2កន្លែងឯណោះដែលបំផ្លាញផ្ទះប្រមាណជាង20ខ្នង ត្រឹមតែមួយល្ងាចនិងមួយយប់មិញតែប៉ុណ្ណោះទីតាំងចំនួន2កន្លែងស្ថិតនៅក្នុងរាជធានីភ្នំពេញគឺនៅក្នុងខណ្ឌទួលគោកនិងខណ្ឌចំការមនត្រូវអគិភ័យឆាបឆេះជាបន្តបន្ទាប់ដោយសារតែដោយធ្វើឲ្យខូចខាតផ្ទះសម្បែងនិងទ្រព្យសម្បត្តិប្រជាពលរដ្ឋជាច្រើន ករណីទី1គឺបានកើតឡើងកាលពីវេលាម៉ោង9:00ថ្ងៃទី24ខែវិច្ឆិកាស្ថិតនៅចំណុចខាងលិចផ្លូវរថភ្លើងក្រោយស្ថានីយ៍បូមទឹកទួលគោកទី2ស្ថិតនៅក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោកដោយធ្វើឲ្យផ្ទះប្រជាពលរដ្ឋប្រមាណជាង10ខ្នងត្រូវឆេះបំផ្លាញ ករណីនេះបើតាមសាកសួរបានឲ្យដឹងថាដំបូងគេឃើញមានភ្លើងឆេះចេញពីផ្ទះរបស់ប្រជាពលរដ្ឋម្នាក់ដែលមានឈ្មោះតូនីភេទស្រីអាយុ25ឆ្នាំប្រកបរបរនៅហាងខារ៉ាអូខេហើយពេលនោះគេបានទៅគោះទ្វារទើបម្ចាស់ផ្ទះក្រោកនិងបានប្រមូលអីវ៉ាន់ចេញហើយអគិភ័យក៏បានឆាបឆេះរំលងផ្ទះមួយខ្នងទៀតដោយមានផ្ទុះធុងហ្គាសចំនួន3ធុង ហើយក៏ភ្លើងកាន់តែឆេះខ្លាំងឡើងៗដោយត្រឹមតែរយៈពេល7មួយម៉ោងកន្លះតែប៉ុណ្ណោះភ្លើងបានបំផ្លិចបំផ្លាញទ្រព្យសម្បត្តិនិងផ្ទះប្រជាពលរដ្ឋអស់គ្មានសល់ចំនួន15ខ្នងបើទោះបីជាមានការអន្តរាគមន៍ពីកម្លាំងគ្រោះភ្នែកពាក់ព័ន្ធនិងឡានទឹកជិត20គ្រឿងបានមកបាញ់ពន្លត់យ៉ាងណាក៏ដោយ នគរបាលប៉ុស្តិ៍រដ្ឋបាលបឹងកក់ទី1បានឲ្យដឹងថាកន្លែងដែលភ្លើងឆេះនោះគឺជាផ្ទះដែលសង់នៅលើទឹកស្អុយមានច្រើនខ្នងនិងពិបាកចូលទៅជួយពន្លត់ណាស់តែយ៉ាងណាក៏ដោយអគិភ័យត្រូវបានអន្តរាគមន៍បាញ់ពន្លត់អស់នៅវេលាម៉ោង6:00ល្ងាច ចំណែកករណីទី2វិញគឺបានកើតឡើងកាលពីវេលាម៉ោង9:40នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី25ខែវិច្ឆិកានេះដោយបានបំផ្លាញផ្ទះប្រមាណ6ខ្នងនៅជាប់នឹងសាលាសង្កាត់បឹងកេងកងទី2ស្ថិតនៅតាមបណ្ដោយផ្លូវលេខ288 បើតាមសមត្ថកិច្ចបានឲ្យដឹងថាករណីអគិភ័យទី2នេះគឺมันបណ្ដាលឲ្យមានមនុស្សរងរបួសនោះទេហើយករណីនេះបានផ្ដាំចេញអំពីការឆ្លងចរន្តអគិសនីដែលដំបូងគេឃើញមានផ្សែងហុយខ្មួលខ្មាញ់ចេញពីផ្ទះលេខ8និងឆេះរៀលដាលទៅផ្ទះក្បែរនោះដែលធ្វើឲ្យអ្នកដំណើរឬជាប្រជាពលរដ្ឋមានការភ័យស្លន់ស្លោផ្អើលទាំងកណ្ដាលយប់ទាំងម្ដង តែទោះជាយ៉ាងណាក៏ដោយអគិភ័យនេះត្រូវបានអន្តរាគមន៍ពន្លត់ដោយប្រើប្រាស់រថយន្តទឹកជាង15គ្រឿងនិងប្រើប្រាស់ទឹកអស់ចំនួន20ជើង